បាទសូមគោរពនឹងជម្រាបសួរលោកស្រីអ្នកនាងកញ្ញាប្រិមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះពីកម្មវិធីតែងតែផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិសំខាន់និងព័ត៌មានអន្តរជាតិដោយមានហេតុការណ៍និងព្រឹត្តិការណ៍កើតឡើងនៅក្នុងតំបន់អាស៊ាននិងពិភពលោកថ្មីមកជម្រាបជូនបាទទស្សនិកជនឥឡូវនេះសូមអញ្ជើញលោកអ្នកតាមដានទស្សនានៅព័ត៌មានជាតិសំខាន់ដែលមានជាបន្តបន្ទាប់ដូចតទៅក្រុមហ៊ុន World Bridge Group ដែលជាក្រុមហ៊ុនវិនិយោគពហុវិស័យនិងឈានមុខគេនៅកម្ពុជាបានចុះហត្ថលេខាលើកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រជាមួយក្រុមហ៊ុនដឹកជញ្ជូនរហ័ស DRSB Express ដើម្បីពង្រឹងប្រព័ន្ធអេកូឡូស៊ីភស្តុភារកម្មនិងពាណិជ្ជកម្មអេឡិចត្រូនិករបស់ប្រទេសកម្ពុជាពិធីចុះហត្ថលេខានេះត្រូវបានរៀបចំឡើងកាលពីរសៀលថ្ងៃទី24ខែមេសាឆ្នាំ2026កន្លងទៅនៅសន្តាគារសាំងគ្រីឡារាជធានីភ្នំពេញដោយមានការចូលរួមចុះហត្ថលេខាពីអ្នកអង្គការស៊ីរិទ្ធីប្រធានក្រុមហ៊ុន World Bridge Group និងលោកគឹមសម្បត្តិអគ្គនាយកក្រុមហ៊ុន DRSB Express តាមរយៈបទពិសោធន៍ធុរកិច្ចជាង3ទសវត្សរ៍នៅកម្ពុជាក្រុមហ៊ុន World Bridge Groupបាននឹងកំពុងរួមចំណែកយ៉ាងទូលំទូលាយរបស់ខ្លួនលើវិស័យភស្តុភារកម្មអចលនទ្រព្យនិងសេវាកម្មហិរញ្ញវត្ថុរួមជាមួយនឹងបណ្ដាញភាពជាដៃគូក្នុងតំបន់និងទ្រព្យសកម្មហេដ្ឋារចនាសម្ព័ន្ធដែលបានបង្កើតឡើងតាមរយៈកិច្ចសហប្រតិបត្តិការនេះភាគីទាំងពីរនឹងធ្វើការរួមគ្នាដើម្បីកំណត់និងអភិវឌ្ឍឱកាសដែលផ្ដល់ផលប្រយោជន៍ទៅវិញទៅមកដោយផ្ដោតលើការពង្រីកសមត្ថភាពពាណិជ្ជកម្មឆ្លងដែនការកែលម្អប្រសិទ្ធភាពខ្សែសង្វាក់ផ្គត់ផ្គង់និងការគាំទ្រដល់ការរីកចម្រើននៃពាណិជ្ជកម្មក្នុងស្រុកកិច្ចព្រមព្រៀងនេះក៏ស្របនឹងកិច្ចខិតខំប្រឹងប្រែងជាបន្តបន្ទាប់របស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីធ្វើទំនើបកម្មហេដ្ឋារចនាសម្ព័ន្ធភស្តុភារកម្មនិងបង្កើនសមត្ថភាពពាណិជ្ជកម្មឆ្លងដែនរបស់ប្រទេសអ្នកអង្គការស៊ីរិទ្ធីប្រធានក្រុមហ៊ុន World Bridge Group បានមានប្រសាសន៍ថាយើងមានសេចក្តីសោមនស្សរីករាយក្នុងការធ្វើឲ្យកិច្ចសហប្រតិបត្តិការរបស់យើងជាមួយ DRSB Express ជាផ្លូវការDRSB បានបង្កើតវេទិកាដ៏រឹងមាំនិងមូលដ្ឋានអតិថិជនស្មោះត្រង់ក្នុងរយៈពេលខ្លីយើងមើលឃើញសក្តានុពលពិតប្រាកដក្នុងការធ្វើការរួមគ្នាដើម្បីពង្រឹងការចូលរួមរបស់ប្រទេសកម្ពុជានៅក្នុងពាណិជ្ជកម្មក្នុងតំបន់និងដើម្បីផ្ដល់សេវាកម្មកាន់តែប្រសើរសម្រាប់អាជីវកម្មនិងអ្នកប្រើប្រាស់កម្ពុជាការចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នានេះតំណាងឲ្យជំហានបន្ថែមទៀតនៅក្នុងការបដិញ្ញាចិត្តជាបន្តបន្ទាប់របស់ក្រុមហ៊ុន World Bridge Group ចំពោះវិស័យភស្តុភារកម្មនិងការអភិវឌ្ឍសេដ្ឋកិច្ចទាំងមូលរបស់ប្រទេសកម្ពុជាភាគីទាំងពីរទន្ទឹងរង់ចាំកិច្ចសហការប្រកបដោយផលិតភាពដែលបង្កើតគុណតម្លៃនិងការរីកចម្រើនយូរអង្វែងសម្រាប់ក្រុមហ៊ុនរៀងៗខ្លួននិងសង្គមជាតិក្រុមហ៊ុន World Bridge Group គឺជាសម្ព័ន្ធក្រុមហ៊ុនឈានមុខគេមួយរបស់កម្ពុជាដែលត្រូវបានបង្កើតឡើងក្នុងឆ្នាំ1992ដោយមានចំណាប់អារម្មណ៍ចម្រុះលើវិស័យភស្តុភារកម្មអចលនទ្រព្យហិរញ្ញវត្ថុបដិសណ្ឋារកិច្ចនិងច្រើនទៀតក្រុមហ៊ុននេះដើរតួនាទីយ៉ាងសំខាន់ក្នុងកំណើនសេដ្ឋកិច្ចនិងអភិវឌ្ឍរបស់ប្រទេសកម្ពុជា